្នុងការនោះព្រះអង្គគង់នៅក្នុងវត្តជេតពនវត្តជេតពនភិក្ខុទាំងឡាយសន្ទនាគ្នារឿងការចេញសាងអភិនេស្សក្រមរបស់ព្រះសម្មាសម្ពុទ្ធសរសើរព្រះអង្គអស្ចារ្យណាស់ព្រះអង្គអាចចេញផុតអំពីកណ្ដាលនៃកាមគុណទៅបួសហើយបានត្រាស់ជាពុទ្ធនិយាយគ្នាអញ្ចឹងព្រះអង្គក៏យាងទៅសួរអ្នកទាំងឡាយសន្ទនាគ្នារឿងអីបានភិក្ខុទាំងឡាយទូលព្រះអង្គទៅអានព្រះអង្គថាតថាគតចេញទៅបួសមិនមែនទៅជាតិនឹងទេដើម្បីតែជាតិមុនក៏ធ្លាប់ចេញបួសចឹងដែរភិក្ខុទាំងឡាយអរតនីព្រះអង្គក៏សំដែងនៅក្នុងសោនកៈជាតកនឹងក្នុងការនោះរាជជាមគ្គធរាជគ្រប់គ្រងសម្បត្តិនៅក្នុងនគររាជគ្រឹះនៅដែនមគ្គធរាជមានបុត្រក្នុងការនោះព្រះពោធិសត្វនៃយើងក៏បដិសន្ធិក្នុងកលនៃអកមហេសីនៃព្រះជាមគ្គធនឹងឯងពេលប្រសូតមកក៏គេឲ្យពនាមព្រះអង្គនឹងថាអរិន្ទមៈអរិន្ទមៈកុមារកូនរបស់បរោហិតហ្នឹងក៏កើតក្នុងថ្ងៃហ្នឹងដែរគេឲ្យឈ្មោះថាសោនកៈទាំងពីរអ្នកហ្នឹងធំចម្រើនពេញវ័យមកជាមិត្តសម្លាញ់នឹងគ្នាក៏ទៅរៀននៅនគរតកសិលារៀនចប់មកអត់មកនគរវិញទេដើរទៅខាងពីរិនស័យធ្វើដំណើរទៅកាន់ពីរិនស័យទៅដល់ស្រុកមួយហ្នឹងគេធ្វើកម្មវិធីព្រាមធ្វើបន់នៅព្រាមនៅឥណ្ឌាហ្នឹងសបោះរឿងធ្វើបន់បនដៅគេនឹងគ្រប់តែកន្លែងតណាក៏បនធ្វើវិធីធ្វើអីសពគ្រប់ចឹងទៅប្រពោធិសត្វអរិន្ទមៈនិងសោនកៈនឹងធ្វើដំណើរទៅចាំមកកន្លែងបនគេនឹងចឹងគេឃើញចឹងគឺស្អាតបាតស្រស់បោះមកគេអញ្ជើញឲ្យទៅចូលរួមក្នុងវិធីបនគេនឹងគេទទួលបាយទឹកអីចឹងទៅគេរៀបចំអាសនៈឲ្យអង្គុយអរិន្ទមៈហ្នឹងអង្គុយលើអាសនៈសម្ពុទ្ធមកពីដែនកាសីចំណែកខាងសោនកៈគេឲ្យអង្គុយលើសម្ពុទ្ធកំពុលពណ៌ក្រហមអង្គុយទៅទទួលអាហារផាត់របស់គេចឹងទៅសោនកៈដឹងថាថ្ងៃហ្នឹងអរិន្ទមៈនឹងបានទៅជាបរិជាដឹងយ៉ាងមកចេះទុះទាយមិនដឹងដឹងតែថ្ងៃហ្នឹងអរិន្ទមៈនឹងបានទៅជាបរិជាហើយកាលណាដែលបានទៅជាបរិជាអរិន្ទមៈនឹងតែងតាំងយើងឲ្យទៅជាសេនាបតីគិតចាំចឹងទៅក៏ទទួលផាត់គេឲ្យអីឲ្យទៅក៏ទៅដេកនៅនឹងម
កំពលមកមង្គលគេមួយនៅក្នុងឧសានរបស់ព្រះជាពវៈព្រមតរហើយក្នុងថ្ងៃហ្នឹងនៅនគរពរានសីហ្នឹងព្រះជាហ្នឹងសោយទីវង្គត់មក7ថ្ងៃហើយអត់ទាន់មានអ្នកណាក្រងរាជទេហើយអត់មានព្រះជាបុត្រដែរអញ្ចឹងក៏គេផ្សងបោះសរុតដើម្បីស្វែងរកអ្នកមានបុណ្យហើយចាំទៅក៏គេរៀបចំសេះបោះសរុតនឹងសេះនឹងក៏ដើរទៅក៏ចេញទៅកាន់ទិសខាងកើតនៃព្រះនគរសំដៅទៅកាន់ឧសានរបស់ព្រះជាដល់ទៅសេះបោះសរុតនឹងធ្វើដំណើរមកវាលាន់សំលេងទៅសោនកៈនឹងភ្ញាក់ទៅបើសម្ពុតនឹងមើលទៅឃើញគេធ្វើដំណើរមកអញ្ចឹងនឹកឃើញថាថ្ងៃនេះអរិន្ទមៈនឹងបានជាព្រះរាជាហើយកាលណាតែអរិន្ទមៈបានជាព្រះរាជាយើងនឹងជាសេនាបតីអញ្ចឹងយើងមានប្រយោជន៍អីដោយសម្បត្តិជាសេនាបតីយ៉ាងនេះយើងមិនត្រូវការទេចឹងសោនកៈនឹងក៏កិច្ចខ្លួនទៅពួនក្រោយដើមឈើចឹងទៅក៏គេធ្វើដំណើរអាក្រិកបរោះនឹងធ្វើដំណើរមកឈប់នៅនឹងចុងជើងរបស់អរិន្ទមៈតាមតែចុះចឹងទៅគេក៏ចាប់ផ្ដើមទុំស្គរទៅព្រះពោធិសត្វបើសម្ពុតទៅឃើញសេះឃើញអីមកក៏ឃើញទៅក៏ប្រែខ្លួនដេកទៅទៀតដឹងតែគេមករកខ្លួនអីមិនដឹងម៉ានគេទុំស្គរឯណាឯណីប្រែខ្លួនមកខាងទៅក៏ទទូភួយទៀតទៅចឹងទៅពួករាជប្រុសហ្នឹងក៏គេទៅបាយអង្គមបើភួយមកក៏បានសូមព្រះអង្គគ្រងរាជនគររបស់យើងតទៅទៀតព្រោះព្រះអង្គជាអ្នកមានបុណ្យសូមមហារាជឡើងគ្រងរាជពលសត្វងើបមកអ្នកឯងនិយាយជាមួយនរណាថាពួកយើងនិយាយជាមួយនឹងព្រះរាជាយើងជាព្រះរាជារបស់អ្នកពីកាថាថ្ងៃនឹងឯងហើយចុះព្រះជារបស់អ្នកឯងទៅណាថាសោយទីវង្គតនឹង7ថ្ងៃហើយអត់មានព្រះជាបុត្រទេតែអត់ទេមានតែព្រះជាបុត្រីចឹងទៅក៏អរិន្ទមៈក៏ព្រមទទួលទៅថាបើមិនមានព្រះជាគ្រប់គ្រងទេយើងនឹងគ្រប់គ្រងបន្តទៅចឹងក៏គេរៀបចំអភិសេកអរិន្ទមៈនឹងឲ្យជាព្រះរាជាក្នុងថ្ងៃនោះឯងចឹងណាពិធីក្រងរាជរបស់អរិន្ទមៈនឹងក៏ប្រព្រឹត្តទៅយ៉ាងក្រឹកក្រែងនោះមនីមកមហាជនមកគេធ្វើនៅកន្លែងឧសាននឹងឯងមិនធ្វើនៅក្នុងវាំងទេធ្វើក្នុងឧសានសោនកាំងឃើញសភាពរុងរឿងយ៉ាងនឹងក៏មិនបានចូលទៅចិត្តអរិន្ទមៈទេក៏កិច្ចខ្លួនទៅនៅក្នុងព្រៃបាត់ទៅទៅបួសសោនកៈដែលជាសម្លាញ់របស់អរិន្ទមៈហ្នឹង
ក៏ទៅបួសជាតាបោះមិនយូរប្រហែលក៏បានទៅជាព្រះបច្ចេកពុទ្ធនេះដែរតែបួសហ្នឹងដោយសង្វេគសង្វេគនឹកឃើញកំពុងតែឈរមើលគេឈរមើលអញ្ចឹងទៅវាសាប់តែស្លឹកឈើវាជ្រុះមកពីមុខលោកជ្រុះទៅនឹកឃើញទៅអោណោសង្ខារធម៌មិនទៀងដូចជាស្លឹកឈើអញ្ចឹងការដែលជ្រុះការដែលដល់ពេលហើយក៏ជ្រុះទៅវិញជាធម្មតាអញ្ចឹងប្រយោជន៍អីដែលការគ្រប់គ្រងផ្ទះរបស់យើងយើងនឹងទៅបួសពិចារណាអញ្ចឹងទៅបច្ចេកពុទ្ធញាណនឹងក៏កើតឡើងទៅជាព្រះបច្ចេកពុទ្ធក្នុងពេចនឹងឯងហើយព្រះអង្គក៏យាងហោះទៅកាន់ភ្នំគន្ធមាសបាត់ទៅក្នុងព្រៃហើយមកពៀនបាត់អរិន្ទមិយឯណេះជាប់សម្ពាក់បានឡើងក្រុងរាជាព្រះរាជាមានអាកមហៃស្រីអាកមហៃស្រីស្រីស្នំសັບគ្រប់ប្រការលៀបយុសការៈធំធេងអញ្ចឹងទៅវាផ្លិចផ្លិចសម្លាញ់របស់ខ្លួននឹងសោនកៈនឹងផ្លិចរហូតដល់ទៅ40ឆ្នាំគាត់តែផ្លិចសម្លាញ់អញ្ចឹងទៅភ្ញាក់ដល់ខ្លួនឯងវាចាស់ទៅភ្ញាក់អីអញយើងមកទៅរៀនទៅជាជាមួយនឹងសោនកៈហើយសោនកៈរបស់យើងទៅណារកអត់ឃើញឲ្យគេរកយ៉ាងម៉េចក៏រកមិនឃើញរហូតដល់ទៅព្រះរាជានឹងនិពន្ធជាបទចម្រៀងពន្យាបទចម្រៀងថាអ្នកណាបានលឺយើងនឹងឲ្យប្រាក់100អ្នកណាបានឃើញនៅសោនកៈយើងនឹងឲ្យប្រាក់1000អ្នកណានឹងប្រាប់អញនៅសោនកៈជាសម្លាញ់ដែលយើងលេងដីជាមួយគ្នាថាត្រឹមតែមកលឺថាសោនកៈនៅណាឲ្យ100ហើយបើបានឃើញឲ្យ1000ហើយគេច្រៀងអញ្ចឹងទៅពួកអ្នកចម្រៀងហ្នឹងក៏គេច្រៀងទៅពួកស្នំពួកអីណាណីក៏នាំគ្នាច្រៀងហោហែរហូតដល់ទៅក្មេងជ្វាលគោក៏ចេះក៏ចេះច្រៀងបាត់ហ្នឹងដែរព្រោះជាបាត់ដែលព្រះជាពេញបតីប្រោះប្រានពេញបតីចំពោះបាត់ហ្នឹងតែក៏ច្រៀងទៅរហូតដល់50ឆ្នាំនៅតែរមឃើញរសោនកៈនឹងមិនឃើញទេពេលមួយនោះព្រះបច្ចេកពុទ្ធសោនកៈព្រះបច្ចេកពុទ្ធសោនកៈនឹងក៏ដឹងថាមិត្តសម្លាញ់របស់យើងចង់ជួបយើងហើយយើងនឹងទៅប្រោសនៅមិត្តសម្លាញ់នឹងដើម្បីឲ្យបានមកបួសអញ្ចឹងក៏ចេញពីព្រៃហើយមកពីនាភ្នំកន្ធមាសហ្នឹងក៏សម្ដៅមកក្រុងពារាណសីក្នុងកាលនោះមានក្មេងឃ្វាលគោក្មេងហ្នឹងគេ
កោសក់ឲ្យគេទុកដប់ដប់លើក្បាលណាជុកណាជុកណាតែជុកណា5ដុំ5ជុកអញ្ចឹងក្វៀលគោបដាច្រៀងបាត់នឹងបដាអញ្ចឹងទៅព្រះបច្ចេកពុទ្ធមកសួរកុមារកុមារឯងចេះតែបត់នឹងទេមួយថ្ងៃលើតែជ្រៀងបត់នឹងថាខ្ញុំកណាចេះច្រើនប៉ុន្តែបត់នេះប្រតិជារបស់ខ្ញុំកណានឹងពេញបតីអញ្ចឹងបានជាខ្ញុំកណានឹងជ្រៀងបត់នឹងហើយចុះកុមារឯងនឹងចេះឆ្លើយបត់ចម្រៀងនឹងអត់ធ្វើមិនចេះទៅខ្ញុំកណាអត់ចេះផងឥឡូវចេះកុមារឯងចាំទៅច្រៀងទៅចាំយើងបង្រៀននៅចម្លើយនឹងហើយទៅច្រៀងមុខពរាជាទៅបានរង្វាន់ហើយចឹងទៅក៏រៀនពីព្រះបច្ចេកពុទ្ធនឹងចប់ទៅក៏សុំម្ដាយទៅងូតទឹកឲ្យម៉ែទៅងូតទឹកឲ្យហើយឲ្យគេនាំទៅជួបពរាជាតែតោះទៅជួបពរាជាបានប្រាប់ដាយហ្នឹងក៏ងូតទឹកឲ្យកូនស្លៀកពាក់ទៅអ្នកក្រទៅជួបពរាជាទៅរាជាគេទូលថ្វាយដំណឹងថាកុមារម្នាក់ហ្នឹងចង់ច្រៀងឆ្លើយថាចេះឆ្លើយនៅសំណួរដែលព្រះអង្គច្រៀងហ្នឹងហើយហេណានាហៅហៅគេចូលមកចុះឲ្យកុមារនឹងចូលទៅដល់ចូលទៅសួរកុមារកុមារឯងនឹងចេះឆ្លើយនៅបទចម្រៀងនឹងមែនណាថាមែនហើយទុំកុំចេះឆ្លើយឥឡូវច្រៀងមកចុះឆ្លើយមកចុះថាទេឆ្លើយមិនធាន់បានទេតើតែព្រះអង្គនឹងច្រៀងមុនមកច្រៀងជាសំណួរមកចាំខ្ញុំព្រះអង្គទុំកុំនឹងឆ្លើយទៅវិញឆ្លើយទៅវិញចឹងទៅបានព្រះជានឹងក៏ច្រៀងនៅបទដែលលោកពេញបតីណាច្រៀងថាអ្នកណាបានទៅអញនឹងឲ្យទ្រព្យ100អ្នកណាបានឃើញនៅសោនកៈអញនឹងឲ្យទ្រព្យ1000អ្នកណានឹងប្រាប់អញនៅសោនកៈជាសម្លាញ់ដែលជាអ្នកលេខដីជាមួយគ្នាបាត់នឹងច្រៀងចឹងច្រៀងដឹងតែបាត់គេយ៉ាងម៉េចហ្នឹងណានៃអញ្ចឹងប្រែមកអញ្ចឹងហ្នឹងចឹងទៅបានកុមារដែលមានសក់5ដុំ5ជុកហ្នឹងក៏បានកាបទូលព្រះរាជាថាទូលព្រះបង្គំជាខ្ញុំបានឮសូមព្រះអង្គប្រទានទ្រព្យ100បានឮសូម100សិនទូព្រះបង្គំជាខ្ញុំបានឃើញសោនកៈសូមព្រះអង្គប្រទាន1000មកចឹងទាំងអស់បាន1100ឆ្លាតមែនច្រៀងម្ដងបាន1100ទូព្រះបង្គំជាខ្ញុំនឹងក្រាបទូលដល់ព្រះអង្គនៅសោនកៈជាសម្លាញ់ដែលលេងដីជាមួយគ្នាហ្នឹងចឹងទៅព្រះជាងអងងឮថាគេរកឃើញអញ្ចឹងគាត់ថាសោនកៈហ្នឹងនៅជនបទណាក្នុងដែនណាក្នុងនិគមណាឯងបានឃើញសោនកៈហ្នឹងក្នុងទីណាអញសួរហើយចូលប្រាប់សោនកៈហ្នឹងមក
ចង់ដឹងគឺតាមរោមមករាប់សិបឆ្នាំទៅហើយ50-60ឆ្នាំបានក៏មិននឹងក្រាបទូថាបបើព្រះសម្មតិទេត្រង់ទីឧសៀនរបស់ព្រះអង្គក្នុងដែនរបស់ព្រះអង្គនឹងឯងមានពួកឈើធំមានដើមត្រង់មានពណ៌ខៀវជាតម្រេកនៃចិត្តពួកឈើទាំងនោះមានពណ៌ដូចជាផ្ទៃមេឃគួរឲ្យត្រេកអរដកតាក់តងគ្នាទៅវិញទៅមកដល់ព្រះអង្គយាងទៅនៅក្នុងឧសៀនរបស់ព្រះអង្គនៅក្រោមដើមឈើរៀបរាប់ចឹងទៅកាលពួកសត្វលោកមានគ្រឿងឆេះកំពុងត្រូវភ្លើងឆេះសោនកៈមិនមានគ្រឿងឆេះទេជាបកលរលត់ហើយកំពុងចម្រើនឈានជិតគល់ឈើនោះឯងអាហ្នឹងគៀតខាហ្នឹងគឺព្រះបច្ចេកពុទ្ធហ្នឹងបង្រៀនមកចង់និយាយថាកាលពួកសត្វលោកមានគ្រឿងឆេះកំពុងត្រូវភ្លើងឆេះគ្រឿងឆេះមានអីខ្លះញាតិញោមមានទេណាគ្រឿងឆេះថាគ្រឿងឆេះស្អីខ្លះក៏ឆេះដែរផ្ទះក៏ឆេះស្អីក៏ឆេះដែរហើយត្រូវភ្លើងកំពុងឆេះណាឬហើយយើងមានសម្ពុតអញ្ចឹងហើយត្រូវភ្លើងកំពុងឆេះសម្ពុតប៉ុន្តែសោនកៈហ្នឹងអត់មានគ្រឿងឆេះទេណាជាបកលរលត់ហើយនឹងនៃច្រើននៃណាណាតែគេកំពុងឆេះហើយទ្របលោកអត់មានទ្របគេកំពុងឆេះដោយកិលេសលោកអត់មានកិលេសនឹងត្រូវឆេះទេដាក់យ៉ាងមកចាំទៅវិរិជាគ្រាន់តែឮដំណឹងបណ្ដឹងក៏ត្រេកអររីករាយក៏បានប្រើបំរើឲ្យចាត់ចែងនៅផ្លូវរៀបស្មើយាងចូលទៅកាន់ទីនោះឯងសំដៅត្រង់កន្លែងដែលព្រះបច្ចេកពុទ្ធបណៀនសោនកៈនឹងគង់នៅដែលមានសេនាប្រកបដោយអង្គ4យាងទៅកាន់ទីនោះលោកវរិជាត្រង់យាងទៅដល់ទីឧសៀននឹងហើយក៏ត្រង់ត្រាច់ទៅកាន់ព្រៃធំហើយក៏បានទតឃើញនៅសោនកៈព្រះបច្ចេកពុទ្ធកាលដែលពួកសត្វលោកកំពុងត្រូវភ្លើងឆេះលោកជាបុគ្គលកំពុងគង់នៅហើយលោកជាបុគ្គលដែលរលត់នៅភ្លើងកំពុងគង់នៅទីនោះហ្នឹងចឹងទៅក៏សំដែងសំដាលគ្នាដែលសំដាលទៅថ្វាយអង្គមលោកអីសពគ្រប់ចឹងទៅហើយដល់តែឃើញលោកស្លៀកស្បង់ជីវរហើយកោសក់ចឹងទៅទៀតដែលថាសម្បិតសម្លាញ់ណាលោកបានគិតថាជាអ្នកដតីទេគាត់ថាសម្បិតសម្លាញ់ហើយសពតែឃើញអីមកអង្គុយក្រៀមក្រោះអីតាមគល់ឈើអត់មានសក់អីចឹងដូចជាកំសត់ណាស់ចឹងក៏ចំអកឲ្យវាថាលេងដូចថាក្មេងដូចថាមិត្តសម្លាញ់គ្នាចំអកឲ្យថាអីភិក្ខុត្រងោលតណ្ដប់សង្កដីមិនមានមេត្តាអីទេកំព្រាណាស់តើអីស្ងួតស្ងប់នៅចិត្តគល់ឈើអញ្ចឹងថាអញ្ចឹងថាភិក្ខុត្រងោលអត់ទៅវិខត្រងោដណ្ដប់សង្ឃេដីនឹងហើយថែមទាំងអត់មានមេដាបិតាទៀតជាបុគ្គលកំព្រា
ណាកំសត់ទៅណានិយាយថាកំសត់ណាកំព្រាណាអីចឹងទៅហើយបើអង្គុយស្ងោតស្ងាត់ងប់អីក្នុងព្រៃទៀបគល់ឈើអីចឹងទៅក៏ពោលលើពាក្យហ្នឹងគេថាលោកកំសត់ញាតិញោមមើលរាល់ថ្ងៃលោកកំសត់ហើយញាតិញោមកំសត់រាល់ថ្ងៃហ្នឹងណាញាតិញោមជាមើលព្រះបច្ចេកពុទ្ធឆ្លើយវិញដឹងហ្នឹងហើយព្រះបច្ចេកពុទ្ធនឹងឆ្លើយថាបបិទ្ធព្រះរាជាបុគ្គលដែលពាល់នៅធေါ်ដោយកាយមិនមែនឈ្មោះថាកំព្រាទេវិញព្រោះតែញាតិញោមណាបុគ្គលដែលពាល់នៅធေါ်បកលដែលពាល់នៅធေါ်ដោយកាយមិនមែនឈ្មោះថាកំព្រាទេកំព្រាអីណាហើយបានលោកតបថាបុគ្គលណាក្នុងលោកនេះលះធေါ်ចោលហើយប្រព្រឹត្តតាមអធေါ်វិញបបិទ្ធព្រះរាជាបុគ្គលនោះឈ្មោះថាទើបឈ្មោះថាកំព្រាជាបុគ្គលអាក្រក់ជាទីសង្ឃឹមរបស់បុគ្គលអាក្រក់អ្នកដែលលះបង់ធម៌ទេដែលមនុស្សកំព្រានោះណារាល់ថ្ងៃហ្នឹងតែយើងរស់នៅជាមួយនឹងធម៌ឬនៅជាមួយអធម៌នៅធម៌បានតិចទេអធម៌ច្រើនជាងមិនអញ្ចឹងណាក្រងឲ្យខ្វល់អត់ខ្វល់ខ្វល់នឹងធម៌ឬអធម៌អធម៌ណាហត់ទេរាល់ថ្ងៃហត់ទេហត់เหนื่อยเด้เหนื่อยจิตเหนื่อยกายเด้อันนั้นอันนั้นនៅជាមួយអធរហ្នឹងហើយតាបាយខ្វល់កើតទុកបាយផងទឹកផងមហូបសពគ្រប់ប្រការទៀះសំបែងកូនចៅទ្រព្យសម្បត្តិសពគ្រប់ប្រការទាំងអស់ជាគ្រឿងកង្វល់ហើយតែការណាស្ថិតតែមួយគ្រឿងកង្វល់វាស្មើគ្នានៅជាមួយអធរហើយតែអធរអញ្ចឹងកំព្រាអត់ព្រះរាល់ថ្ងៃមិនដឹងថាមានអីទីពឹងទេរាល់ថ្ងៃហ្នឹងមានកូនហើបានកូនទីពឹងចុះបើកូនមិនល្អទៅហោមានទ្រព្យទ្រព្យជាទីពឹងរាល់ថ្ងៃហ្នឹងមិនមែនពឹងទ្រព្យទេទ្រព្យហ្នឹងពឹងយើងទេរាល់ថ្ងៃយើងការពារទ្រព្យឬទ្រព្យការពារយើងយើងទេធ្វើអង្គរៈទ្រព្យទៅវិញណាព្រៃខ្លាចការពារប្រយ័ត្នប្រយែងសពគ្រប់ប្រការទាំងអស់អញ្ចឹងយើងវាទៅជាមនុស្សកំព្រាឃើញណាមានបានអីជាទីពឹងដល់ទៅចាស់ឡើងតាំងសវេសវាសង្កទានផងអីផងបានប្រមាណឯការដែលនៅមានកម្លាំងពេញវ័យអត់ប្រាក់ទេដល់ពេលចាប់ដើមដេកដួលបានតាំងមុនលោកទៅសង្កទានបានប្រមាណមកស្រាក់ហ្នឹងបានអីជាទីពឹងរមមទាំនោះវាទីពឹងខ្លះហើយតែវាអត់ទៅមកដែលមិនមមដែលយើងពឹងខ្លួនឯងដោយអំណាចនៃការដែលយើងបានយល់ធម៌បានពណ៌ត្រូវធម៌ទេតែអញ្ចឹងបានថាយើងស្ដាប់ធម៌យល់រាល់ថ្ងៃយល់មិនមែនថាមិនយល់ទេយល់ក៏ប៉ុន្តែពេលដែលមានរឿងអត់ព្រមយល់ធម៌មកអនុវត្តសោះថាដាក់ធម៌អញ្ចឹងទៅហោអ្នកមានក៏ស្លាប់អ្នកក្រក៏ស្លាប់ដាប់យល់អត់ឬពាក្យនឹងទៅយល់គ្មានអីជាទីពឹងរបស់យើងទេយល់អត់យល់
អ្វីអ្វីទាំងអស់ជាសង្ខារធម៌ទេយល់អត់យល់ដល់ទៅពេលមានរឿងពឹបបាត់ធម៌អស់លេងលេចអស់មិនដឹងធម៌នៅណាបាត់ធម៌អញ្ចឹងណាយើងពងតរៀនធម៌ថ្ងៃណាក៏រៀនធម៌ថ្ងៃណាក៏ស្ដាប់ធម៌ឮមកថាកូននឹងគេចាប់បាត់ហើយបាត់ធម៌អត់អស់លេងមានធម៌អីនៅលីដូចតែអត់បានរៀនចោះអញ្ចឹងហើយយើងផ្លេចសតិអញ្ចឹងបានថាវានៅតែកំព្រាដដែលនឹងឯងនៅតែកំព្រាវាអត់ទាន់មានមែនតែនណាបានធម៌ហ្នឹងពឹងតែមិនទាន់មានរឿងហើយតាមពិតទៅពេលដែលមានរឿងហ្នឹងហើយដែលយើងត្រូវពឹងធម៌នោះយើងត្រូវមានធម៌ហ្នឹងមកគៀកយើងមែនតែដើម្បីកុំឲ្យវាពិបាកពេកអបាយរកទីកក់ក្តៅទីពំនាក់អាស្រ័យរបស់យើងនេះដែរអញ្ចឹងព្រះបច្ចេកពុទ្ធនឹងពោលមកអញ្ចឹងអ្នកដែលនៅជាមួយធម៌ឈ្មោះថាជាអ្នកមានទីពឹងមិនកំព្រាទេអ្នកដែលអត់ធម៌នឹងឯងដែលជាមនុស្សកំព្រាអរិន្ទមេត្តាបត់ចូលឯងឃើញថាមិនថាយើងកំព្រាយើងជាស្ដេចណាយើងជាពរាជាណាចាំឲ្យលោកដឹងថាយើងនឹងវាអស្ចារ្យប៉ុណ្ណាក៏បានពោលចែខ្ញុំឈ្មោះអរិន្ទមៈលើកមកអញ្ចឹងមែនអន់ណាមែនក្រមែនខ្សោយណាខ្ញុំឈ្មោះអរិន្ទមៈអ្នកផងស្គាល់ខ្ញុំថាជាកាសកករាជពួកអ្នកស្ដាច់អ្នកដែនកាសីណាមកពិតព្រះសោនកៈលោកដ៏ចម្រើនមកក្នុងទីនេះសឹងនឹងសុខជាទេសុខស្រួលទេសឹងនៅនឹងប្រាប់ឲ្យលោកដឹងថាទឹកដីនឹងជាទឹកដីរបស់ព្រះជាហើយមកគង់នៅក្នុងអាសាននឹងសុខសบายទេសុខសบายជាទេអានឹងពូលអញ្ចឹងឯពូលបៀបធម្មតាវិមិត្តសម្លាញ់អីចឹងណាចឹងទៅព្រះបច្ចេកពុទ្ធដាក់ធម៌មួយខ្សែមកយឹកញោមមកប្រុសត្រង់ព្រះបច្ចេកពុទ្ធពោលចែសេចក្តីចម្រើនតែមានដល់ភិក្ខុមិនមានទ្រព្យមិនមានផ្ទះសពការគឺទ្រព្យនិងធនជាតិទាំងឡាយរបស់ភិក្ខុទាំងនោះលែងចូលទៅក្នុងចង្រុកលែងចូលទៅក្នុងឆ្នាំងលែងចូលទៅក្នុងក្លោទៀតហើយលោកមានវត្តល្អមានការស្វែងរកសម្រាប់ហើយរមែងញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយបណ្ឌបាទនោះចង់សំដែងថាពីខំលោកមានតែប្របាក់ស្អីលោកមិនមានទ្រព្យទេមិនមានផ្ទះទេក៏ស្រូវអីក៏លែងមានដែរមិនមែនជាអ្នកដាំអីទៀតទេគឺលោកស្វែងរកនៅអាហារណាដែលសម្រេចហើយរមែងញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយបណ្ឌបាទនោះតែប៉ុណ្ណោះអញ្ចឹងអត់មានត្រូវប្របាកដូចញាតិញោមរាល់ថ្ងៃហ្នឹងសួរគ្នាសុខសប្បាយទេសុខជាទេមិនអញ្ចឹងណាប៉ុន្តែអត្តន័យសេចក្តីហ្នឹងគឺចង់បង្ហាញថាជីវិតរបស់មនុស្សយើងហ្នឹងវាលំបាកណាស់ឬមានអាហារគ្រប់គ្រាន់នៅវាពាក្យថាសុខសប្បាយមួយម៉ាត់ហ្នឹងវាន័យច្រើនណាអ
ាហារហ្នឹងមានគ្រប់គ្រាន់ទេមានលុយចាយហ្នឹងគ្រប់គ្រាន់ទេកូនហ្នឹងជានីទេអីសពគ្រប់ប្រការទាំងអស់ពីតែសុខសប្បាយហ្នឹងនោះមានដែរហើយដល់ទៅជាមួយប្រសងជាមួយនឹងបព្វចិត្តមានគិតថាហោឆ្នាំហ្នឹងរាំងទេភ្លៀងហ្នឹងគ្រប់គ្រាន់ទេទឹកឡើងមកហ្នឹងគ្រប់នៅហើយហ្នឹងមានគិតអញ្ចឹងឯណាអញ្ចឹងវាស្មើគ្នានឹងលោកសុខបាត់ទៅហើយឃើញទេបើគិតថាសុខហ្នឹងបព្វចិត្តអ្នកបួសហ្នឹងមានសេចក្តីសុខក្រៃលែងណាស់អ្នកក្រៃលែងច្រើនញាតិញោមធ្វើស្រែគិតរឿងភ្លៀងអត់គិតអត់ភ្លៀងពិបាកចិត្តទេបាទណាញាតិញោមបាទអាត្មាទៅមកភ្ញាក់ថ្ងៃបន់ញោមនៅក្បែរវត្តហ្នឹងញាក់អង្គមីលីណូណែលោកថាភ្លៀងរាំងមិនចឹងណាថ្ងៃហ្នឹងបានស្ដាប់អត់ងាប់ស្ទូងមកហើយងាប់ស្រូវអស់ហើយទេវតាអត់ភ្នែកណែថ្មាវាផ្លិចថារាំងទៅញាតិញោមថ្មាអត់ដឹងថារាល់ថ្ងៃហ្នឹងភ្លៀងប៉ុណារាំងប៉ុណាអត់បានដឹងមកទៅមកចាប់នឹកឃើញទៅអូរាំងមែនមកពីអត់មានស្រែធ្វើថាវាផ្លិចគិតទៅក្នុងរឿងហ្នឹងមិនដឹងថាអត់មានណាណាឃើញផុតកង្វល់មករឿងញាតិញោមផុតមករឿងទៅបានអូក៏ទៅអត់គិតស្មើគ្នានឹងអត់រឿងផ្លិចគិតទៅអានឹងមិនមែនថាលោកយករួចខ្លួនទេគាត់តែផ្លិចគិតគិតក្នុងរឿងអីផ្សេងហ្នឹងទៅអញ្ចឹងឯងលោកដែរមកអញ្ចឹងឯងបព្វចិត្តញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយបណ្ឌបាទនោះដោយបណ្ឌបាទនឹងឯងនឹងជាសេចក្តីចម្រើនទី1ហើយសេចក្តីសុខចម្រើនទី2ហ្នឹងតែងមានដល់ភិក្ខុមិនមានទ្រព្យមិនមានផ្ទះបរិភោគដំបាយដែលមិនមានទោសមិនមានទោសកិលេសណាមួយបៀតបៀនមិនបានអាហ្នឹងជាសេចក្តីសុខមួយរឿងទៀតណាបរិភោគដំបាយដោយមិនមានទោសបៀតបៀនមិនមានកិលេសបៀតបៀនហើយយើងហ្នឹងបរិភោគដំបាយដោយមានកិលេសបៀតបៀនវាមិនមែនទៅជាសាមីជាបរិភោគវាទៅជាទាសៈទៅវិញបរិភោគដើម្បីបំរើតណ្ហាតែប៉ុណ្ណោះរាល់ថ្ងៃចឹងតែញោមយើងដឹងថារាល់ថ្ងៃជាទាសៈទេបរិភោគបែបអ្នកបំរើណាអ្នកបំរើស៊ីបាយគេហើយធ្វើម៉េចដេកបានទេអត់ទេចុះម្ចាស់គេតកែជាវាយនាយបរិភោគហើយអាចសម្រាកបានទេបានអាហ្នឹងពុទ្ធជនដែលមានកិលេសស្មើគ្នានឹងបរិភោគបាយហើយទៅជាទាសៈយើងចារណាចាំបានដឹងថាយើងជាទាសៈទេបរិភោគហើយត្រូវបំរើកិច្ចការងារឲ្យកិលេសឲ្យតណ្ហាហ្នឹងឯងរាល់ថ្ងៃហ្នឹងបាយហើយត្រង់មាត់ទេរាល់ថ្ងៃហ្នឹងត្រង់ទេប្រឹបប្រឹបទៅទៀតហើយថ្ងៃដល់បព្វជិតអ្នកបួសមានបរិភោគហើយគិតទៅបំរើស្អីលោកសង្ឃមជាសុខប្រព្រឹត្តទៅបានបានបានមិនបានលោកគង់នៅជាសុខ
ឯតាំងទៅជាសាមីបរិភោគបរិភោគបែបជាម្ចាស់ក្បខៃណាស្របក្បខៃណាស្របនឹងលោកបរិភោគបែបជាម្ចាស់ហើយដល់ពុទ្ធជនដែលមានកិលេសនេះបរិភោគបែបជាទាសៈបែបជាទាសៈទេរាល់ថ្ងៃហ្នឹងឲ្យដឹងខ្លួនថាយើងអ្នកបំរើតណ្ហាទេបរិភោគបាយហ្នឹងគ្រាន់តែមករស់ហើយមករស់ហ្នឹងមិនគិតតែបីយកជាម្ចាស់ទេនៅតែបំរើកិលេសតណ្ហាដដែលអត់មែនតើគិតទៅយើងហ្នឹងហើយបានលោកពូសេចក្តីចម្រើនមួយទៀតថាសេចក្តីចម្រើនទី3តែមានដល់ភិក្ខុមិនមានទ្រព្យមិនមានផ្ទះគឺឆានដំបាយដល់ត្រជាក់មិនមានថៃបរិភោគជាដើមហ្នឹងកិលេសណាមួយបៀតបៀនមិនបានទេហ្នឹងលោកបរិភោគបាយត្រជាក់ទៅបណ្ដាទ្រមតែម្ដងគាត់វិញត្រជាក់អស់មានបាយក្ដៅក្ដៅដែរប៉ុន្តែឥឡូវហ្នឹងធ្វើបាយក្ដៅដែរញោមនេះជាសេចក្ដីចម្រើនទី3ដោយបរិភោគបាយមិនជាថៃបរិភោគលួចថៃយៈនឹងលួចលោកពាក្យថាលួចក្នុងទីនេះមិនមែនតន់តែលួចបាយគេយកមកឆានទេណាគឺឆានទាំងដែលមាននៅអបាទឆានទាំងដែលមិនបានពិចារណាអាហ្នឹងវាទៅជាថៃបរិភោគលួចបាយរបស់អ្នកស្រុកហ្នឹងតាមរយៈការដែលมันបានសង្រួមទៅនៅក្នុងធម៌វិន័យអាហ្នឹងប៉ុន្តែដល់លោកសង្រួមល្អហើយប្រពត្តល្អហើយទៅជាការបរិភោគហ្នឹងដល់ប្រសើរมันមានការជាប់ជំពាក់มันបរិភោគដោយការជាប់ជំពាក់ឡើយអញ្ចឹងកិលេសណាមួយក៏มันអាចបៀតបៀនលោកបានដែរអាហ្នឹងជាសេចក្តីតើសេចក្តីសុខទី4របស់លោកតែមានដល់ភិក្ខុมันមានទ្រព្យมันមានផ្ទះជាសេចក្តីសុខដែរជាប់ជំពាក់មិនមានគឺការដែលមិនមានផ្ទះហ្នឹងជាប់ជំពាក់ទេគឺសេចក្តីជាប់ជំពាក់មិនមានដល់ភិក្ខុដែលផុតសលាស់ចក្រត្រកូលត្រាច់ទៅក្នុងដែរជាសេចក្តីសុខទី4របស់លោកហ្នឹងគឺលោកអត់មានជាប់ជំពាក់ជាប់ជំពាក់ផ្ទះណានាត្រកូលណានាត្រូវយកចិត្តណានាទេលោកទៅបណ្ឌបាទមានគិតថាជាប់ជំពាក់ផ្ទះនឹងតកោលបោះខ្លួនឬក៏តកោលបោះញាតឬក៏តកោលនឹងធ្លាប់មានឧបការៈចំពោះលោកអត់មានជាប់ជំពាក់ត្រាច់ទៅបណ្ឌបាទបានទៅមិនបានទេទៅមុខទៀតអាហ្នឹងជាសេចក្តីសុខទី4របស់លោកនឹងគឺមិនជាប់ជំពាក់មានការផុតស្លាស់ចាក់ត្រកោលណែផុតស្លាស់ចាក់ត្រកោលនឹងឯងហើយត្រាច់ទៅកាន់បណ្ឌបាទយ៉ាងនេះជាសេចក្តីសុខទី4របស់លោកហើយសេចក្តីចម្រើនទី5តែមានដល់ភិក្ខុមិនមានទ្រព្យមិនមានផ្ទះគឺការបើនគរកំពុងត្រូវភ្លើងឆេះវត្ថុបន្តិចបន្តួចរបស់លោកនឹងអត់មានភ្លើងឆេះទេមានភ្លើងអីឆេះវាអត់មានឆេះផងយើងឮមកថាហោគេឆេះផ្សារភ័យអត់ហេតុអីបានភ័យមានរបស់ឆេះមានរបស់ត្រូវឆេះមានកើតទៅភ័យខ្លាចភ្លើងឆេះទឹកអីណាអត់ផងវាឆេះរបស់សម្រាប់ឆេះនឹងឯងអញ្ចឹងលោកអត់មានភ័យទេព្រោះលោកអត់មានគ្រឿងត្រូវឆេះ
ហ្នឹងហើយមួយទៀតហ្នឹងសេចក្តីចម្រើនទី6តែមានដល់ភិក្ខុមិនមានទ្រព្យមិនមានផ្ទះការបើដែនកំពុងត្រូវចោលប្លន់វត្ថុបន្តិចបន្តួចរបស់ភិក្ខុនោះចោលមិនលួចទេហ្នឹងហើយសេចក្តីចម្រើនទី7តែមានដល់ភិក្ខុមិនមានទ្រព្យមិនមានផ្ទះគឺភិក្ខុមានវត្តល្អនាំយកបាត្រនិងចីវរដើរទៅកាន់ផ្លូវដែលពួកចោលនិងពួកកោចដតីរក្សាដោយស្រួលអានឹងយល់ហើយយាទញោមលោកអត់មានភ័យបារម្ភអានឹងហើយសេចក្តីចម្រើនទី8តែមានដល់ភិក្ខុមិនមានទ្រព្យមិនមានផ្ទះគឺភិក្ខុនោះដើរទៅកាន់ទីណាណាទៅបានដោយមិនមាននឹកនីអត់មានកង្វល់ចង់ចេញទីនឹងទៅទៅណាទៀតក៏ទៅទៅហើយចង់ចេញពីទីនោះទៀតទៅណាទៀតក៏អត់កង្វល់អលែងស្ដាយកលែងណាស់អីអត់ទេមានការប្រព្រឹត្តទៅមុខជានិច្ចទោះលោកអស់នៅគ្រឿងកង្វល់ក្នុងចិត្តហ្នឹងដល់អញ្ចឹងទៅទូលព្រះជារៀបរាប់អំពីសេចក្តីសុខរបស់បព្វជិតប្រសើរដូច្នោះទៅព្រះជានឹងក៏នឹកឃើញអស្ចារ្យមែននឹកឃើញអស្ចារ្យចឹងទៅក៏ទូលទូលព្រះពោធិ៍ព្រះបច្ចេកពុទ្ធវិញទូលនឹងបែបធ្នាកិលេសណាទូលថាចេះគេនឹងលោកថាបបិទ្ធភិក្ខុលោកសរសើរនៅសេចក្តីចម្រើនរបស់ភិក្ខុនឹងច្រើនមែនហើយល្អអញ្ចឹងមែនបបិទ្ធព្រះសោនកៈតែខ្ញុំជក់ចិត្តក្នុងការទាំងឡាយតែធ្វើយ៉ាងណាឲ្យខ្ញុំកណារនឹងធ្វើយ៉ាងម៉េចបើខ្ញុំកណារនឹងជាប់ចំពាំងឲ្យធ្វើម៉េចឥឡូវនេះអានឹងដល់រឿងញាតញោមហ្នឹងណាដឹងហើយដឹងថាបុស្សនឹងវាស្រួលវាមានសេចក្តីសុខវាល្អវាប្រសើរចឹងហ្នឹងក៏ប៉ុន្តែទៅម៉េចរួចឥឡូវហ្នឹងបើកូនផងចៅផងទ្រព្យផងអីនឹងទៅម៉េចរួចនឹងហើយបានពេជានឹងពោទាថាកាមទាំងឡាយជារបស់មនុស្សជាទីស្រឡាញ់របស់ខ្ញុំមួយទៀតកាមជាទឹកក៏ជាទីស្រឡាញ់របស់ខ្ញុំដែរនេះបើដូច្នោះតើយើងនឹងត្រូវបានកាមទាំងពីរក្នុងលោកដូចម្ដេចដោយហេតុដូចម្ដេចលោកពោលអំពីសេចក្តីសុខរបស់បព្វជិតចឹងទៅនឹកឃើញនៅឯនេះវាជាប់ជំពាក់នឹងកាមឥឡូវនឹងធ្វើយ៉ាងម៉េចឲ្យបានកាមជារបស់មនុស្សផងកាមជាទឹកផងរមែនតែនឬកាន់តែមែនតែនអត់មានកត់ថយអីសោះគេចង់បានកាមជាទឹកទៅទៀតតែអញ្ចឹងទៅព្រះបច្ចេកពុទ្ធលេងធ្ងន់ហ្មងខ្ញុំលេងវិរិជាបបួលញ័យអំពីទោសរបស់កាមប៉ុណ្ណឹងហើយនៅតែមិនព្រមភ្លឺភ្នែកទៀតនៅតែចង់បានកាមហ្នឹងជាទឹកទៅទៀតអញ្ចឹងក៏បានពោលថាព្រះបច្ចេកពុទ្ធក៏ពោលថាពួកជនអ្នកជក់ចិត្តក្នុងកាមត្រេកអរក្នុងកាមងប់ក្នុងកាមរមែងធ្វើបាបទាំងឡាយហើយទៅកាន់ទុគតិរមែងទៅកាន់នរកអ្នកដែរជិរុកងប់ទៅនៅក្នុងកាមតែកាលណាជាប់ចំពាក់មែនតែនហើយហ៊ានធ្វើបាបហើយរាល់ថ្ងៃនឹងមានអ្នកធ្វើបាបអត់ដើម្បីអីដើម្បីកាមនឹងឯង
ជាប់ជំពាក់ក្នុងលោកនឹងឯងរូបសម្លេងក្លិនរូបផដ្ឋពៈនឹងរាល់ថ្ងៃហ្នឹងមានអ្នកឆ្លោះគ្នាទេមានសម្លាប់គ្នាបហាគ្នាដណ្ដើមគ្នាកេងប្រវាញ់គ្នាទាំងអស់ហ្នឹងដើម្បីអីដើម្បីកាមក្នុងលោកនឹងឯងសេចក្តីសុខក្នុងលោកហ្នឹងទ្រព្យសម្បត្តិមកមានផ្ទះមានវិឡាមានឡានគ្រឿងអ្វីអ្វីល្អល្អអីចឹងទៅគឺដើម្បីបានហើយកាលណាដែលមិនបានកើតទុកចឹងប្រឹងប្រែងមានអ្នកបន្លំលុយកាក់មានអ្នកកັບកេងមានអ្នកកេងចំណេញសពគ្រប់ប្រការទាំងអស់ដើម្បីអីដើម្បីកាមនឹងឯងមុខរបរចំនួនជួយដោសពគ្រប់ប្រការខុសក៏ដោយត្រូវក៏ដោយឲ្យតែបានប្រាក់នឹងសិនមកចាំជាតិក្រោយសង្កត់ទៀតអ្នកម្នាក់គិតតែពីអញ្ចឹងចាំជាតិក្រោយទៅជាតិនឹងចាំកាលគិតជាតិនឹងអត់រស់ទេឬក៏ជាតិក្រោយនឹងគិតតែមានតែជាតិនឹងឯងជាតិក្រោយអត់មានទេវាមានរហូតអញ្ចឹងយើងគិតតែមួយឆ្អែតថ្ងៃហ្នឹងយកថ្ងៃស្អែកគិតឲ្យឃ្លានយ៉ាងម៉េចហ្នឹងវាជារឿងងប់ងល់ជ្រប់ងប់ទៅនៅក្នុងកាមលែងដឹងខុសហើយអញ្ចឹងរមែងធ្វើនៅបាបហើយការដែលកើតធ្វើនៅបាបរមែងទៅកាន់ទុក្ខតេហ្នឹងហើយបានព្រះបច្ចេកពុទ្ធពោលទៀតថាចំណែកពួកជនណាលះបង់កាមហើយចេញទៅមិនមានភ័យអំពីកិលេសណាមួយបាននៅភាពជាបកុលឯងពួកជននោះមិនទៅកាន់ទុក្ខតេទេបបពិតព្រះអរិន្ទមេអាត្មាភាពនឹងធ្វើនៅសេចក្តីឧបមាថ្វាយព្រះអង្គសូមព្រះអង្គទ្រង់ព្រះសន្តាប់នៅសេចក្តីឧបមានោះព្រោះពួកបណ្ឌិតខ្លះក្នុងលោកនេះតែយល់សេចក្តីដោយសារឧបមាលោកឧបមាអំពីរឿងក្អែកក្អែកថាក្អែកមួយនឹងអត់មានប្រាជ្ញាអត់មានសេចក្តីគ្នេខ្នងទេឃើញសាកសពតម្រៃកំពុងតែដែតតាមទន្លេគង្គាទៅក្នុងសមុទ្រហើយគិតថាអីយ៉ាអញបានយាននេះហើយផងតម្រៃនេះនឹងជាចំណៃអញយ៉ាងច្រើនផងចិត្តរបស់ក្អែកនោះក៏ត្រេកអរទៅក្នុងតម្រៃនោះទាំងយប់ទាំងថ្ងៃតម្រៃវាងាប់ទៅវាធ្លាក់ចូលទឹកដែតស្ពីងតាមទន្លេចាំទៅក្អែកនោះនៅឃើញថាអញគួយលើតម្រៃនឹងទៅតម្រៃមែនតូចណាហើយចង់បរិភោគក៏បានជីនៅនឹងក៏បានដេកនៅនឹងក៏បានស្រេកទឹកផឹកទឹកក្នុងទន្លេហ្នឹងទៅអញ្ចឹងទៅក្អែកហ្នឹងក៏ចិត្តស៊ីសាច់តម្រៃផឹកទឹកទន្លេគង្គាឃើញព្រៃដែលគេសន្មតថាជាចេះដីក៏មិនហៅទៅទេឃើញព្រៃអត់ខ្វល់ព្រៃទៅអាចបានតម្រៃប៉ុណ្ណេះហើយអញ្ចឹងទៅទន្លេគង្គាហ្នឹងក៏ហូរនាំក្អែកហ្នឹងទៅដែលប្រហែលតែជាសត្វប្រហែលទ្វេះត្រេកអរក្នុងសាកសពទៅកាន់សមុទ្រដែលមិនមានទីទៅនៃបក្សីមានសត្វណាទៅហៅឆ្លងសមុទ្ររួចក្អែកណាទៅឆ្លងហៅកាត់បាននោះតម្រៃនឹងវាហៅចូលទៅក្នុងព្រៃយ៉ាងទៅហ្នឹងហើយមិនទៀតទៅអស់មកហើយនោះចឹងចាំតរឿងក្អែកនឹងទេវាទៅដល់សមុទ្រនឹងយ៉ាងមិនទៀតណាចឹងសូមអនុមោទនីទុក្ខបត្តាចណេទុក្ខាភយាបត្តាចណេបញ្ញាសោកាបត្តាចណេសោកា
សាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសាទបាទសេចក្តីទុកទៅតែដល់ហើយនៅភ័យទៅតែដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបាទសេចក្តីសោកទៅអងសូមអនុមោទនាទាំងសាលកៈជាដកនឹងព្រោះណានៅក្នុងសាលកៈជាដកពីសិលមិញនឹងមកដល់សេចក្តីឧបមាដៃឧបមារបស់ព្រះបជ័យកពុទ្ធសាលកៈដែលមានការឧបមាចំពោះបរិជាដែលបរិជានឹងពេញបតីទៅនៅក្នុងកាមជាមនុស្សផងក្នុងកាមជាទិព្វផងព្រះបជ័យកពុទ្ធនឹងសំដែងអំពីសេចក្តីសុខរបស់អ្នកបួសតែបរិជានឹងដឹងហើយថាសេចក្តីសុខរបស់អ្នកបួសក៏ប៉ុន្តែទូបង្គំជាស្ដេចជាបរិជាមានយសមានបរិវារទូបង្គំមានកាមគុណជារបស់មនុស្សនឹងក្រៃលែងណាស់មានភាពជាអិសរិយៈយុះនឹងគឺក្រៃលែងណាស់ទូបង្គំខ្ញុំកណាមិនអាចដើម្បីនឹងលះបង់នៅកាមជារបស់មនុស្សទេទាំងដែលកាមជាទឹកនឹងក៏ខ្ញុំកណាចង់បានដែរនឹងបានព្រះបជ័យកពុទ្ធនឹងក៏មានដៃឧបមាសំដែងបធរទៅបុគ្គលអ្នកប្រាថ្នានៅកាមរមែងធ្វើនៅបាបហើយកាលដែលធ្វើនៅបាបហើយរមែងទៅកាមទុគតិបានលោកឧបមាដូចជាក្អែកក្អែកមកឃើញសាកសពតម្រៃស្លាប់ក្នុងស្ទឹងក្នុងទន្លេហ្នឹងក៏ទៅទុំនៅលើសាកសពតម្រៃនឹងបរិភោគទៅសាច់តម្រៃនឹងហើយស្រេកទឹកផឹកទឹកចឹងទៅតម្រៃនឹងជាអណ្ដែតពីទន្លេនឹងចូលទៅកាំសមុទ្រហ្នឹងហើយដល់ទៅក្នុងសមុទ្រទៅវាមិនមែនចេះតែអណ្ដែតរហូតណាត្រូវលិចចុះត្រូវអស់ទៅត្រូវវិនាសទៅតម្រៃនឹងអញ្ចឹងក្អែកនោះដល់ទៅអស់ទីពឹងដល់អស់ទីពឹងទៅក៏ហើទៅទិសខាងកើតក៏មិនច្បាស់ថាខាងណាទិសខាងមានត្រើយទិសខាងលិចក៏មិនប្រកាសទៅទិសខាងត្បូងក៏មិនដល់ទៅទិសខាងជើងក៏មិនដល់ក៏មានការអស់កម្លាំងហើយក៏ដល់នៅសេចក្តីវិនាសនឹងព្រះបជ័យកពុទ្ធនឹងឧបមាអញ្ចឹងថាក្អែកនោះក៏ទៅកាន់សមុទ្រដែលមិនមានដែលមិនមែនជាទីទៅនៃបក្សីក៏មិនបាននៅទីពឹងធ្លាក់ចុះទៅក្នុងសមុទ្រនោះឯងដូចជាបកគលមានកម្លាំងថយហ្នឹងព្រះបជ័យកពុទ្ធនឹងសំដែងអញ្ចឹង
ហើយកាលដែលធ្លាក់ចុះទៅក្នុងសមុទ្រហើយពួកត្រីពួកក្រពើពួកមករឆ្លាមដែលកើតនៅក្នុងសមុទ្រហ្នឹងក៏កំហែងខំស៊ីក្អែកនោះដែលមានស្លាបរបោចហើយកំពុងបំរះយ៉ាងណាមិញបបិទ្ធបរិជាព្រះអង្គនិងពួកជនដតីអ្នកបរិភោគកាមក៏យ៉ាងនោះដែរបើពួកជនដែលជក់ចិត្តហើយមិនខ្ជាក់នៅកាមចោលចេញទេបណ្ឌិតទាំងឡាយស្គាល់ជននោះថាជាប្រាជ្ញាស្មើដោយប្រាជ្ញារបស់ក្អែកអ្នកដែលប្រាថ្នាជាប់សម្ពាក់ចំពោះកាមហើយមិនខ្ជាក់ចោលមិនលះបង់ចោលហ្នឹងគឺបញ្ញាដូចក្អែកអញ្ចឹងដូចក្អែកដែរសង្ឃឹមថាសាកសពតម្រៃហ្នឹងជាទីពឹងរបស់ខ្លួនហើយចង់យ៉ាងណាក៏យ៉ាងណីទៅឃើញកោះឃើញត្រើយធ្វើប្រងើយខ្ញុំមិនខ្វល់អីទេហ្នឹងហើយដល់ទៅពេលអណ្ដែតចូលទៅកាន់សមុទ្រទៅបានចាប់ផ្ដើមស្វែងរកទីពឹងហ្នឹងយ៉ាងណាមិញអ្នកបរិភោគកាមក៏ដូចគ្នាមិនគិតថាការដែលស្វែងរកនៅកោះត្រើយគឺព្រះនិព្វានហ្នឹងជាទីពឹងទេគិតថាសម្បត្តិក្នុងលោកហ្នឹងគឺជាទីពឹងក៏ត្រេកអរទៅក៏រីករាយទៅជាប់ចំពាក់ទៅព្រះបច្ចេកពុទ្ធលោកឧបមាថាមានប្រាជ្ញាស្មើគ្នានឹងប្រាជ្ញាក្អែកដូចក្អែកអញ្ចឹងបើពួកជនដែលជក់ចិត្តហើយមិនខ្ជាក់កាមចោលចេញទេបណ្ឌិតទាំងឡាយស្គាល់នៅពួកជននោះថាមានប្រាជ្ញាស្មើដោយប្រាជ្ញារបស់ក្អែកដូចសត្វក្អែកអញ្ចឹងបបិទ្ធបរិជាឧបមាជាគ្រឿងបំភ្លឺនៅសេចក្តីនេះអាត្មាបានធ្វើថ្វាយព្រះអង្គហើយបើព្រះអង្គធ្វើឬមិនធ្វើព្រះអង្គក៏ប្រកាសតាមហេតុនេះចោះហ្នឹងដែលឯងប៉ុណ្ណឹងហើយបើថាមិនយល់ទេក៏តាមព្រះអង្គទៅចង់ទៅបួសក៏ទៅមិនទៅបួសទេនឹងរឿងរបស់ព្រះអង្គព្រះបច្ចេកពុទ្ធលោកដាក់ធ្ងន់ចំក្រោយអញ្ចឹងជាមិត្តសម្លាញ់ផងណែដល់លោកទៅជាព្រះបច្ចេកពុទ្ធទៅមកជួយសង្គ្រោះពួកព្រះជានឹងឲ្យបាននៅទីពឹងព្រោះកាមទាំងឡាយមិនជាទីពឹងទេបើកាមទាំងឡាយជាទីពឹងហ្នឹងព្រះបច្ចេកពុទ្ធមិនមកបបួលទេហើយដោយព្រះសម្មាសម្ពុទ្ធក៏ដូចគ្នាព្រះអង្គបានត្រាស់ជាពុទ្ធមែនកាមទាំងឡាយហ្នឹងជាទីពឹងណាការចេញបព្វជាការសាងអភិនេស្សក្រមឯណោះគឺជាទីពឹងអាហ្នឹងដែលអញ្ចឹងហើយបានព្រះបច្ចេកពុទ្ធហ្នឹងផ្ដាំចុងក្រោយទៅថាបុគ្គលអ្នកឈឺឆ្អាលក៏បីនិយាយត្រឹមតែមួយម៉ាត់ឬពីរម៉ាត់ទេមិនបាច់និយាយច្រើនទេមិនបាច់ចាំនិយាយឲ្យលើសពីនេះទៅទេដូចជាទាសៈនិយាយក្នុងសំណាក់នៃម្ចាស់អញ្ចឹងមនុស្សឈឺឆ្អាលនិយាយម៉ាត់ពីរម៉ាត់បានបើគេមិនធ្វើតាមទេហីទៅព្រះបច្ចេកពុទ្ធហ្នឹងចង់ថាលោកមកឈឺឆ្អាលជួយមកនិយាយពីវិមាត់ហ្នឹងគាត់ថាបើមិនយល់ទេមិនតាមទេអាហ្នឹងហើយទៅព្រះអង្គអត់ខ្វល់ហោះវឹងទៅបាត់
ទៅភ្នំកន្ធមាសបាត់ទៅជាជា slot វិជានឹង slot បតីនៅឃើញថាព្រះបច្ចេកពុទ្ធពីមុនលោកមានជាតិទៀតជាងយើងទេឥឡូវនេះលោកជំរុះនៅធូលីលើក្បាលរបស់យើងលើសីស័ករបស់យើងព្រោះយើងជាអ្នកពេញចិត្តនៅក្នុងកាមមកខោះពឹងទៅបាត់ទៅកើតនៅសេចក្តីតក់ស្លុតលែងត្រូវការកាមទៀតលែងត្រូវការបានឲ្យគេទៅហៅនៅកូននៅបរិជ្ជបុត្ររបស់ខ្លួនមកហៅមកដើម្បីនឹងអភិសេកបរិជ្ជបុត្រនឹងក្រងរាជក្នុងថ្ងៃនឹងព្រះអង្គណែឈប់ក្រងរាជហើយនឹងទៅបួសហើយដែលបរិជ្ជានឹងក៏មានព្រះបន្ទូលថាពួកជនអ្នករៀបចំអភិសេកបុគ្គលដែលគួរដល់រាជជាអ្នកបង្កក់ប្រសិទ្ធនេះចាំស្ទាក់ចាំស្ទាត់នៅក្នុងទីណាអញនឹងបុគ្គលរាជឲ្យអញមិនត្រូវការដោយរាជទៀតទេទៅហៅទីឃាវុឧបមាមកដែលជាព្រះរាជបុត្ររបស់ព្រះរាជាព្រះបាទអរិន្ទមៈនឹងព្រះបរមពោធិសត្វពោថាអញនឹងបួសក្នុងថ្ងៃនេះឯងអ្នកណាក៏បីថាសេចក្តីស្លាប់នឹងមានក្នុងថ្ងៃស្អែកអ្នកណាដឹងអញលែងលុះក្នុងអំណាចនៃកាមទាំងឡាយដូចជាក្អែកឆោតទៀតហើយអជេវៈបពជិសាមិកោជាញាមរណាំងសុវេយើងនឹងបួសក្នុងថ្ងៃនេះអ្នកណានឹងដឹងថាសេចក្តីស្លាប់នឹងមានក្នុងថ្ងៃស្អែកនឹងលោកលែងឆោទៀតហើយយើងលែងលុះក្នុងអំណាចនៃកាមទៀតហើយយើងមិនឆោដូចជាក្អែកទេបានពួកអាមាត្យហ្នឹងក៏និយាយគ្នាថាឲ្យទរិជ្ជបុត្ររបស់ព្រះអង្គពនាមទីឃាវុហើយនៅក្មេងជាអ្នកញាំងដែនឲ្យចម្រើនសូមឲ្យព្រះអង្គនឹងអភិសេកទរិជ្ជបុត្រហ្នឹងក្នុងរាជចោព្រះរាជបុត្រនឹងបានទៅជាព្រះរាជារបស់យើងខ្ញុំនឹងទៅរមកបានទីឃាវុឧបមានឹងមកអញ្ចឹងបានព្រះរាជាថាអញ្ចឹងអ្នកទាំងឡាយចូលនាំយកទីឃាវុឧបមាអ្នកញាំងដែនឲ្យចម្រើនមកឲ្យឆាប់មកយើងនឹងអភិស័យកុមារនោះក្នុងរាជកុមារនោះនឹងជាព្រះរាជារបស់អ្នកទាំងឡាយនឹងក៏ពួកគេនឹងក៏ធ្វើទៅតាមព្រះរាជាបង្គាប់យ៉ាងទៅក៏គេទៅចាត់ចែងរៀបចំពិធីក្រុងរាជសម្បត្តិក្នុងថ្ងៃនឹងឯងក្នុងថ្ងៃនឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គដែរថាដំណាក់នោះពួកអាមាក៏បាននាំកុមារឈ្មោះទីឃាវុអ្នកញាំងដែនឲ្យចម្រើនមកថ្វាយរាជាតតឃើញទីឃាវុកុមារនោះ
ជាបទតែមួយជាទីត្រេកអរពេញប្រទេសហើយក៏ត្រង់ត្រាស់ចំពោះបទនឹងថាណែបទស្រុកទាំង60,000ស្រុកទាំង60,000 60,000បរិបូរដោយវត្ថុទាំងពួងចូលបាថែរក្សាស្រុកទាំងនោះចុះអញនឹងប្រគល់រាជដល់បាហើយវិជាគ្រប់គ្រងស្រុកទាំង60,000អញនឹងបួសក្នុងថ្ងៃនេះអ្នកណាក៏បីដឹងថាសេចក្តីស្លាប់នឹងមានក្នុងថ្ងៃស្អែកកុំឲ្យអញលុះក្នុងអំណាចនៃកាមទាំងឡាយដូចជាក្អែកឆោតឡើយវិជាបាក់ត្រង់រឿងក្អែកហ្នឹងមកថាអ្នកណាមិនលះបង់កាមដូចជាក្អែកឆោតយ៉ាងបានថាយើងអត់ចាញ់ឆោតទេយើងទៅបួសហើយក្នុងថ្ងៃហ្នឹងឯងដំរី60,000ស្អិតស្អាងដោយគ្រឿងប្រដាប់គ្រប់យ៉ាងមានខ្សែដង្គុនធ្វើអំពីមាសបិទបាំងដោយកំរាលដែលធ្វើអំពីមាសជាដំរីកើតក្នុងព្រៃមេតាំងខៈដំរីណាដែលពួកមដំរីមានដៃកាន់អាវុធនិងកង្វេរឡើងជិះណែបតអ្នកចូលថែទាំពួកដំរីទាំងនោះចុះអញនឹងប្រគល់ដល់អ្នកហើយនឹងប្រគល់រីកដល់អ្នកហើយអញនឹងបួសក្នុងថ្ងៃនេះឯងអ្នកណានឹងដឹងថាថ្ងៃស្អែកសេចក្តីស្លាប់នឹងមានក្នុងថ្ងៃស្អែកកុំឲ្យអញលុះក្នុងអំណាចនៃកាមទាំងឡាយដូចជាក្អែកឆោតឡើយនៅនឹងពូលអញ្ចឹងរំលឹកឡើងហើយរំលឹកឡើងសារថ្មីទៀតរឿងក្អែកនឹងឯងសេះ60,000ស្អាតស្អាងដោយគ្រឿងប្រដាប់គ្រប់យ៉ាងជាសេះអាជាណីដោយកំណើតជាសេះសន្ធប់ជាពាហនៈយ៉ាងលឿនដែលពួកសារថីកាន់សេះនិងធ្នូជីណែបតបាចូលថែទាំសេះទាំងនោះចុះអញនឹងបកគោរីកដល់បាអញនឹងបួសក្នុងថ្ងៃនេះឯងអ្នកណាក៏បីដឹងថាសេចក្តីស្លាប់នឹងមានក្នុងថ្ងៃស្អែកកុំឲ្យអញលុះក្នុងអំណាចនៃកាមទាំងឡាយដូចជាក្អែកឆោតឡើយរត់60,000ដែលគេតឹមហើយដោតទង់ជ័យស្រោបដោយស្បែកខ្លាដំបងស្រោបដោយស្បែកខ្លាធំស្អាតស្អាងដោយគ្រឿងប្រដាប់គ្រប់យ៉ាងអ្នកបរត់មានដៃកាន់ធ្នូសៀតខែលហើយឡើងជិះណែបតបាចូលថែរក្សានៅរត់នោះចុះអញប្រគល់រាជដល់បាហើយអញនឹងបួសក្នុងថ្ងៃនេះឯងអ្នកណាក៏បីដឹងថាសេចក្តីស្លាប់នឹងមានក្នុងថ្ងៃស្អែកកុំឲ្យអញលុះក្នុងអំណាចនៃកាមទាំងឡាយដូចជាក្អែកឆោតឡើយមេគោ60,000ជាមេគោក្រហមប្រកបដោយគោឃ្លោមគឺគោបាណែបតបាចូលថែរក្សានៅគោទាំងនោះចុះអញប្រគល់រាជដល់បាហើយអញនឹងបួសក្នុងថ្ងៃនេះឯងអ្នកណានឹងកប់បីដឹងថាសេចក្តីស្លាប់នឹងមានក្នុងថ្ងៃស្អែកកុំឲ្យអញលុះក្នុងអំណាចនៃកាមទាំងឡាយដូចជាក្អែកឆោតឡើយស្ត្រី16,000 16,000នាក់
្អាតស្អាងនៅគ្រឿងប្រដាប់គ្រប់យ៉ាងមានសម្ពុទ្ធនិងអភរណៈដ៏វិចិត្រពាក់កណ្ដុលកែវមណីនៃបតបាចូលថែទាំស្ត្រីទាំងនោះចុះអញប្រគល់រីកដល់បាហើយអញនឹងបួសក្នុងថ្ងៃនេះឯងអ្នកណាក៏បីនឹងដឹងថាសេចក្តីស្លាប់នឹងមានក្នុងថ្ងៃស្អែកកុំឲ្យអញលុះក្នុងអំណាចនៃកាមដូចជាក្អែកឆោតឡើយអញនឹងបួសក្នុងថ្ងៃនេះឯងបានសំដែងរៀបរាប់ឲ្យបុត្រទីឃាវុកុមារនឹងបានដាប់ហើយបុត្រនឹងក៏សោកសៅទូលអង្វរបៃតាហាបបិទ្ធព្រះវរបៃតាការដែលទូលបង្គំជាខ្ញុំនៅក្មេងនៅឡើយទូលបង្គំជាខ្ញុំបានឮថាព្រះវរមេត្តាត្រង់សោយវិលាល័យទៅហើយបបិទ្ធព្រះវរបៃតាទូលព្រះបង្គំជាខ្ញុំប្រោតប្រាសចាក់ព្រះអង្គហើយមិនអាចនឹងរស់នៅបានទេនឹងប្រោតម្ដាយហើយឥឡូវនឹងឪពុកនឹងទៅបួសទៀតមាននៅសេចក្តីសោកក្រៃលែងបានព្រះរាជបុត្រឧបមាថាកូនដំរីរមែងទៅតាមក្រោយដំរីដែលទៅក្នុងព្រៃដែលទៅក្នុងចង្ហុកនៃភ្នំទាំងឡាយតែរៀបស្មើនិងមិនរៀបស្មើយ៉ាងណាមិញទូព្រះបង្គំជាខ្ញុំនាំយកកូនទៅតាមព្រះអង្គក៏យ៉ាងនោះដែរទូព្រះបង្គំជាខ្ញុំជាបុគ្គលព្រះអង្គចិញ្ចឹមងាយពុំមែនព្រះអង្គចិញ្ចឹមលំបាកឡើយបងព្រះជាមិនចង់នៅគ្រប់គ្រងរាជទេនឹងបានព្រះជាបាទអរិន្ទមៈក៏បានតបចំពោះបុត្រថាសត្រូវជាអ្នកបំផ្លាញក៏បីចាប់សំពៅដែលដើរក្នុងសមុទ្ររបស់ពួកពាណិជ្ជដែលស្វែងរកទ្រព្យក្នុងសមុទ្រនោះពួកពាណិជ្ជត្រូវវិនិច្ឆ័យយ៉ាងណាមិញនៃកូនលាមកឯនេះធ្វើសេចក្តីអន្តរាយដល់អញក៏យ៉ាងនោះដែរមែនទេសំពៅដើរទៅជួបចៅទៅក៏ដល់នៅសេចក្តីអន្តរាយអញ្ចឹងបើព្រះជបុត្រនឹងទៅតាមទៅវាមានសេចក្តីស្ងប់ណាវាអន្តរាយដូចជាកិលេសនឹងត្រូវលួចនៅកុសលអញ្ចឹងហ្នឹងបានព្រះជានឹងបញ្ជាថាអ្នកទាំងឡាយចូលញ៉ាំងកុមារនេះឲ្យដល់ប្រសាទដែលញ៉ាំងតម្រេកឲ្យចម្រើនក្នុងប្រសាទនោះមានពួកស្រីស្ត្រីទាំងឡាយមានដៃស្អិតស្អាងដោយគ្រឿងអភរណៈធ្វើអំពីមាសស្ត្រីទាំងនោះនឹងត្រេកអរចំពោះកុមារនោះក្នុងប្រាសាទនោះដូចជាពួកស្ត្រីអប្សរត្រេកអរនឹងសកទេវរាជកុមារនោះនឹងត្រេកអរដល់ស្ត្រីទាំងឡាយអភិសេកហើយនាំទៅក្នុងប្រាសាទទៅដល់នឹងទៅគេសប្បាយហើយគេឈប់នឹកនីអីយើងហើយអ្នកនាំគេទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រាប់ភិក្ខុទាំងឡាយថានៅវត្តចេតពនណាថាលំដាប់អំពីនោះមកពួកអាមាត្យបានញ៉ាំងកុមារនោះឲ្យដល់ប្រាសាទតែញ៉ាំងតម្រេកឲ្យចម្រើនឯពួកនាងកញ្ញាឃើញទីឃាវុកុមារនោះជាអ្នកញ៉ាំងដែនឲ្យចម្រើនហើយក៏បានពោលថាលោកជាទេវតាឬជាគន្ធពឬក៏ជាព្រះឥន្ទឈ្មោះបរិន្ទតៈលោកជាអ្វីជាបុត្រនៃអ្នកណាធ្វើដោយមនុស្សយើងនឹងអាចស្គាល់លោកបាន
ដល់ហ្នឹងគេអត់ស្គាល់រាជកុមារថាយើងមិនមែនជាទេវតាមិនមែនជាគន្ធពមិនមែនជាព្រះអិនអីទេយើងជាកូននៃព្រះរាជាក្នុងដែនកាសីឈ្មោះទីឃាវុជាអ្នកញាំងដែនឲ្យចម្រើននាងទាំងឡាយចូលប្រាថ្នាយើងចុះសេចក្តីចម្រើននិងមានដល់ពួកនាងយើងជាផស្តារបស់ពួកនាងទាំងឡាយហើយ16,000អ្នកបានប្រពន្ធថ្ងៃហ្នឹងឯងបានព្រះអង្គសម្ដែងទៀតថាពួកនាងកញ្ញាបានទូលសួរទីឃាវុកុមារនោះដែលញាំងដែនឲ្យចម្រើននោះថាព្រះរាជាស្ដេចយាងទៅទីណាព្រះរាជាស្ដេចយាងអំពីទីនេះទៅកាន់ទីណាបានទីឃាវុថាព្រះរាជាទ្រង់បានឈានកន្លងភក់គឺរាគាតិកលះពូអញ្ចឹងចេះធរទៀតណាកូននឹងព្រះរាជាបានឈានកន្លងនៅភក់គឺរាគាតិកលះព្រះរាជាទ្រង់មិនឋិតសុខនៅលើភក់ទេទ្រង់មិនឋិតនៅក្នុងភក់ទេព្រះអង្គឋិតនៅក្នុងទីគោកគឺព្រះភ្នោះនឹងឯងទ្រង់យាងទៅកាន់ផ្លូវធំជាទីទៅកាន់សួរនឹងព្រះនិព្វានដែលមិនមានបន្លាមិនមានព្រៃញាតស្បាតគឺរាគៈព្រះនិព្វានផ្លូវទៅកាន់ព្រះនិព្វានហ្នឹងមិនមានបន្លាចំណែកយើងជាអ្នកដើរទៅកាន់ទីទៅកាន់ទុគតិប្រកបដោយបន្លាប្រកបដោយព្រៃញាតស្បាតសម្រាប់ទៅកាន់ទុគតិរបស់ពួកសត្វនៅគ្រប់គ្រងផ្ទះគ្រប់គ្រងរាជហ្នឹងគឺជាផ្លូវទៅកាន់ទុគតិនឹងទីឃាវុកុមារនឹងពោលអញ្ចឹងបានពួកនាងនាងថាបបពិតបរិជាព្រះអង្គនោះយាងមកល្អហើយហដោជាសៃហៈដែលទៅកាន់កេរីបបបច្ចៈគូហៀមាសបបពិតមហារាជសូមព្រះអង្គគ្រប់គ្រងចុះព្រះអង្គជាម្ចាស់របស់ពួកខ្ញុំម្ចាស់ទាំងអស់គ្នានឹងអញ្ចឹងទៅទីឃាវុកុមារក៏គ្រប់គ្រងរាជរហូតតទៅចំណែកខាងអរិន្ទមៈព្រះពោធិសត្វក៏បានទៅបួសក្នុងព្រៃមិនយូរប៉ុន្មានក៏ញាងឈាននិងអភិញ្ញាឲ្យប្រព្រឹត្តទៅអស់បច្ចុប្បន្នទៅក៏ទៅកាន់ព្រហ្មលោកនេះដែរព្រះអង្គទ្រង់ត្រាស់សម្ដែងរឿងនឹងចប់ទៅដែលរឿងនឹងចប់ទៅព្រះអង្គក៏ទ្រង់ប្រជុំជាដកទៅថាព្រះបច្ចេកពុទ្ធក្នុងកាលនោះបរិណិព្វានបាត់ហើយហ្នឹងហើយទីឃាវុកុមារក្នុងកាលនោះបានមកជាព្រះរាហុលហ្នឹងជាកូនរបស់ព្រះអង្គច្រើនជាតិហើយចំណែកខាងអរិន្ទមៈក្នុងកាលនោះបានមកជាព្រះតថាគតនេះឯងសូមអនុមោទនា